ានតរិយោចំនួន3តអភ័យកទី1គឺការចូលរួមទស្សនកិច្ចពីអាណាព្យាបាលអញ្ញាធម៌ថ្នាក់មូលដ្ឋានក្នុងសង្កាត់សមាគមក្រសួងអប់រំជនកិលាអញ្ញាធម៌ជាប្រជាជនជាតិនិងការអនុវត្តផ្ទាល់របស់អញ្ញាធម៌ប្រជាជនជាតិនៅក្រសួងយ៉ាងណាមិញឱកាសការងារគឺពិតជាមួយនឹងជាប្រកាសបទសារវិធីរបស់ខាងមុខនេះគឺខ្ញុំសូមធ្វើការបកស្រាយទៅលើពីគម្រោងមួយចំនួនជាមុនសិនខ្ញុំទៅលើប្រធានបទដែលបានលើកឡើងថាយុវជនគួរតែចូលរួមជំនាញដែលស្របទៅតាមទេពកោសល្យខ្លួនជាជាងទៅជំនាញដែលស្របទៅតាមប្រតិការទីផ្សារយ៉ាងណាមិញបើបីជាទៅស្មានក្នុងការពិតរបស់ខ្លួនយុគនេះដែលវាជាថោនាពេលបច្ចុប្បន្នមានសារៈសំខាន់ណាស់ក្នុងការឈ្មោះហេសូភីបានឡើងបបោសាយនៅកិច្ចការកទី3ដែលនិយាយអំពីសារៈសំខាន់នៃការអប់រំដែលមានលក្ខណៈទូលំទូលាយមូលដ្ឋានពោជាប្រយោគខាងនិងគ្រឿងញៀនក្នុងមាត្រាទី2បានចែងថាអគ្គលេខាធិការដ្ឋាននៃការបោសាយខ្ញុំក៏បានក្រុមរបស់យើងខ្ញុំក៏មានអគ្គលេខាធិការចំនួន3ផងផងដែលគ្រប់គ្រងប្រធានរបស់យើងយ៉ាងខ្លាំងអវិជ្ជមានយ៉ាងខ្លាំងដូចជាការខំប្រឹងប្រែងរបស់